រកចោកកស៊ូទៅលក់នៅវៀតណាមតាមច្រកដូនរុតមួយជើងបងលុយចូលហាវផៅមន្ត្រីអស់ជាង1លានរៀលព័រមីនេះឧបធំដោយក្រុមហ៊ុន OS3 World Marketing Cambodia សំភ័កសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលេបប៉ុណោះ បន្តបីជាក្រុមអាជីវករតូនតែស្ទើរស្រ័យយំក៏ដោយក៏មន្ត្រីប្រចាំការនៅตำบลដូនរាត់ស្រុកមេមត់ខេត្តត្បូងឃ្មុំគ្មានមេត្តាសោះឡើយដោយនៅតែបន្តគៀបសង្កត់កំណត់រອບកបាឡានយកលុយដាក់ហោប៉ៅគ្មានញញើដៃដអដែលជាហេតុនាំឲ្យអាជីវករខាត់បងរោគប្រាក់ជំនាញលែងបានបានដាលឲ្យជលកៅស៊ូធ្លាក់ថ្លៃទៀតផងអ стра ័យហេតុនេះសូមក្រសួងពពព័ន្ធមេត្តាពិចារណាឡើងវិញនៅរលសកម្មភាពរបស់មន្ត្រីច្រកដំបន់ដូនរាត់ បាត់ដែលកម្ពុជាប្របាច់កោចិនលៀនអណ្ដាតខ្មែរជាក់ស្ដែងអាជីវកម្មបានអះអាងប្រាភិយនមថាជារៀងរាល់លើកខ្លួនដឹកជေါ်កស៊ូទៅលក់នៅវៀតណាមតាមច្រកតំបន់ដូនរត់ដោយប្រើរទ្យុនវៃអងគឺត្រូវបានមន្ត្រីច្រកតំបន់មួយនេះកំណត់យកអស់1លៀនរៀលក្នុងមួយជើងក្នុងនោះបងឲ្យមន្ត្រីកយដែលមានស្ថានភាពនៅក្បែរព្រំដែនចំនួន40ម៉ឺនរៀលក្នុងមួយជើងជាកំហិតប្រួចបន្តបងឲ្យកាយយឡៃកយនឹង តករច្រកតំបន់ដូនរត់ដែលមានលោកពិតសារិទ្ធជាប្រធានចំនួន150000រៀលទៀតក្នុងមួយជើងជាកំហិតបងឲ្យបុសនគក ба លកាពីព្រំដែនច្រកតំបន់ដូនរត់ចំនួន150000រៀលទៀតបងឲ្យស្នាក់ការចំនួន150000រៀលទៀតនិងបងឲ្យអ្នកបើកបារះអ្នកពែពួនផ្សេងផ្សេងសរុបរត់យន្តវ៉ៃអងដឹកជ័រកៅស៊ូទំរួមចាញ់ផុតច្រក ដូនរត់ត្រូវបង់អស់ចំនួន1លានរៀលក្នុងមួយជើងមួយជើងមិនតែប៉ុណ្ណោះទេសម្បីតែរីម៉ាក់ម៉ូតូដឹកជ័រកៅស៊ូក៏ត្រូវបានមិនត្រីច្រកដំបន់ដូនរត់កំណត់យកចំនួន30000រៀលក្នុងមួយជើងផងដែររថយន្តកូរ៉េ MA Sipro ដឹកជေါ်កៅស៊ូមួយជើងបងអោចចំនួន150000រៀលជាកំហិតរទយន្តចំនួន3តោនកន្លះបងអោច350000រៀលក្នុងមួយជើងរទយន្តដឹកជေါ်កៅស៊ូចំនួន5តោនបងអោចចាប់ពី400000រៀលទៅ600000រៀលក្នុងមួយជើងចំណែករទយន្តផ្លូវ5ដឹកជေါ်កៅស៊ូទៅវៀតណាមបងឲ្យមន្ត្រីចរណ៍ដូនរត់អោចចាប់ពី800000រៀលទៅ1000000រៀលក្នុងមួយជើងអាជីវករបញ្ជាក់ដោយដោយ ន <coughs> <t> េ <t> ះថារលកាបងលួយទាំងនោះគឺមិនដែលបានល िख ិត ឬក្រដាស់ស្នាមបងពុនចូលរត់អ្វីទេដោយរដ្ឋលើកពួកខ្លួនហុចលុយផ្ដាល់ដៃឲ្យមន្ត្រីតាមខាងឡែងនិងទីតាំងស្នកការដែលពួកគេឈរជើងនៅក្បែរច្រកដំបន់ដូនរត់តែម្ដងជាមួយគ្នានោះពលរដ្ឋបានលើកឡើងថាក្នុងមួយថ្ងៃមួយថ្ងៃមានរថយន្តដឹកដំណុំមីរថយន្តដឹកអុសរថយន្តដឹកជ័រកៅស៊ូរថយន្តដឹកបន្លែផ្លែឈើរថយន្តដឹកទំនិញរួមនឹងរថយន្តដឹកខ្ជូន រាប់សិបរថយន្តដែលត្រូវឆ្លងកាត់តាមច្រកតំបន់ដូនរវត្តដើម្បីលើកដាក់សាងតំណែងដោះដូរតំណែងពីកម្ពុជាទៅវៀតណាមនិងពីវៀតណាមមកកម្ពុជាជាហេតុនាំឲ្យមន្ត្រីប្រចាំការនៅច្រកតំបន់មួយនេះមានឱកាសគៀបសង្កត់រាប់ក្បាលឡានយកលុយពីអាជីវករក្រៅប្រព័ន្ធច្បាប់បានលុយរាប់សប់លានរៀលក្នុងមួយថ្ងៃករណីនេះត្រូវបានលោកនួននិចនាយប៉ុស្តិ៍នគរបាលការពារព្រំដែននៅ ត្រកតំបន់ដូនរាត់បកដេសាថាមិនមានរុទ្ធជនដឹកជေါ်កៅស៊ូចេញចូលទៅវៀតណាមតាមត្រកដូនរាត់នេះឡើយចំពោះរឿងយកលុយយកអីក៏គ្មានដែររីឯលោកពុតសរិទ្ធប្រធានកាយឡ័យកយនឹងរដ្ឋកោត្រកតំបន់ដូនរាត់មិនអាចសុំការបកស្រាយបានទេនៅរសៀលថ្ងៃទី13ខែកុម្ភៈឆ្នាំ2022នេះដោយលោកតើទួលទូរស័ព្ទហើយគ្រាន់តែលឺសំនួរនិងប្រាប់ថាទី អំកូននិយាយថាអាឡូអាឡូມັນច្បាស់រួចកចុចបិទទូរសាពតែម្ដងទោះយ៉ាងណាក៏ដោយអាជីវករសូមស្នើយ៉ាងទទូចដល់ក្រសួងពពព័ន្ធជាពិសេសអង្គភាពប្រជាឆាំងអង្គើពុករលួយ ACU មេតាបើកការឆ្លើយជ្រាវពិនិត្យនិងពិចារណាឡើងវិញនៅរាល់សកម្មភាពរបស់លោកនួនិច្ចលោកពតសរិទ្ធរួមនឹងមន្ត្រីពពព័ន្ធនៅច្រកតំបន់ដូនរុតដែលកំពុងយកតួនាទី របស់ខ្លួនមកគៀបសង្កត់កំណត់យកលុយពីអាជីវកម្មស្រាច់តៃអង្គើចិត្តបੰដាលឲ្យប៉ះពាល់សតិអារម្មណ៍ប៉ះពាល់សេដ្ឋកិច្ចប៉ះពាល់ជីវភាពរបស់ពលរដ្ឋជាខ្លាំងទេ ISP Get connect